សូមផ្ញើវីដេអូនេះទៅដល់កូនសម្លាញ់របស់ខ្ញុំទាំងអស់នេះគឺជាពាក្យកម្រងក្នុងចិត្តដែលប៉ាម៉ាក់ចង់ឲ្យកូនដឹងដោយពាក្យខ្លះកូនប្រហែលជាមិនបានឮដោយពួកយើងមិនហ៊ាននិយាយឬមិនមានឱកាសកន្លងមកប៉ាម៉ាក់តែងតែមាត់តូចមាត់ធំដាក់កូនពេលខ្លះជេរស្ដីប្រដៅនិងវាយក៏មានប៉ុន្តែយើងទាំងពីរមិនដែលមានអារម្មណ៍ថាស្អប់កូនម្ដងណាឡើយពួកឯងគឺជាកាដូដ៏ធំបំផុតអស្ចារ្យបំផុតនៅក្នុងជីវិតរបស់ឪពុកម្ដាយប៉ានិងម៉ាក់ស្រឡាញ់ពួកឯងខ្លាំងណាស់ហើយការស្រឡាញ់នេះគឺមានទំហំស្មើៗគ្នាដឹងទេចាប់តាំងពីថ្ងៃដែលកូនចូលមកចាប់កំណើតក្នុងផ្ទៃរបស់ម្ដាយឯងការស្រឡាញ់និងបេះដូងរបស់យើងគឺបានប្រគល់ឲ្យកូនអស់ហើយហើយក៏ជាពេលដែលពួកយើងបានស្គាល់ហើយពាក្យថាកូនគឺជាអ្វីគ្រប់យ៉ាងនៅក្នុងជីវិតប៉ាម៉ាក់មិនដែលមានពាក្យថាហត់នោះទេដោយសារតែកូនគឺជាភាពរីករាយគឺជាពន្លឺហើយគឺជាហេតុផលគ្រប់យ៉ាងដែលឲ្យពួកយើងបន្តដំណើរទៅមុខទោះជាឧបសគ្គធំប៉ុណ្ណាក៏លែងខ្លាចឥឡូវនេះកូនខ្ញុំខ្លះមានគ្រួសារមានការងារខ្លះទៀតកំពុងសិក្សាឯខ្លះទៀតមិនទាន់ធំដឹងខ្យល់នៅឡើយប៉ុន្តែទោះជាកូនស្ថិតនៅក្នុងស្ថានភាពបែបណាសូមកុំភ្លេចថាកូនមានប៉ាម៉ាក់ដែលជាផ្ទះដ៏មានសុវត្ថិភាពនិងកក់ក្ដៅចាំទទួលកូនជានិច្ចកើតមកជាមនុស្សគឺមិនងាយស្រួលទេណាកូនជីវិតគ្រប់គ្នាត្រូវជួបព្យុះភ្លៀងក្ដៅរងាគ្រប់បែបយ៉ាងដូច្នេះកូនត្រូវរឹងមាំនិងជំនះឲ្យបានតែបើថ្ងៃណាមួយពិបាកខ្លាំងពេកតប់ប្រមល់រងសម្ពាធទ្រាំមិនបានកូនអាចត្រឡប់មកផ្ទះយើងវិញបានគ្រប់ពេលចូលកូនចងចាំទុកដូចគ្នាថាពុំមានការស្រឡាញ់ណាធំជាងឪពុកម្ដាយចំពោះកូននោះទេវាគឺជាការស្រឡាញ់ដែលមានភាពស្មោះត្រង់ស្ថិតស្ថេរនិងគ្មានទីបញ្ចប់ប៉ាម៉ាក់មិនដែលចង់បានអ្វីនោះទេក្រៅពីចង់ឃើញកូនធំធាត់រីកចម្រើននិងជោគជ័យគ្រប់ពេលកូនបានសម្រេចកិច្ចការអ្វីមួយពួកយើងទាំងពីរតែងលួចញញឹមនៅពីក្រោយផ្ទុយទៅវិញនៅពេលដែលកូនឯងណាម្នាក់បរាជ័យពិបាកចិត្តពួកយើងក៏ព្រួយតាមនោះដែរហើយចង់រត់ទៅអោបនិងប្រាប់ថាមិនអីទេកូនប្រឹងប្រែងបន្តទៀតស៊ូឡើងណាកូនហើយប៉ាម៉ាក់សុំទោសផងដែលមិនអាចជួយអ្វីកូនបានច្រើនជាងនេះតែពួកយើងបានប្រឹងប្រែងអស់ហើយសូមកូនកុំធុញនឹងមនុស្សចាស់ទាំងពីរនាក់នេះណាព្រោះមិនថាពួកឯងអាយុច្រើនឬធំធាត់ប៉ុណ្ណាមានមាសប្រាក់បុណ្យស័ក្តិមានគ្រួសារកូនចៅយ៉ាងណាក៏ដោយក្នុងភ្នែករបស់ឪពុកម្ដាយពួកឯងនៅតែជាក្មេងដែលយើងតែងបារម្ភបើពេលខ្លះតាយាយពីរនាក់នេះរអ៊ូឬបន្ទោសសូមកុំខឹងអីព្រោះនេះជាធម្មជាតិនៃមនុស្សចាស់វ័យកាន់តែច្រើនសុខភាពកាន់តែទ្រុឌទ្រោមអារម្មណ៍កាន់តែមួម៉ៅនិងខ្វល់ខ្វាយច្រើនមិនយូរទេសំឡេងដ៏គួរឲ្យធុញនេះនឹងរសាត់បាត់ពីពួកឯងម្នាក់ម្ដងម្នាក់ម្ដងហើយនោះក៏ជាពេលដែលប៉ាម៉ាក់លែងបានឃើញពួកឯងជារៀងរហូតហើយ។